Tell Sky Piercer គឺពិតជាសហមេរៀនសួស្តីប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកកាន់ Game Mechanics សាច់ថ្មីវីដេអូនៅក្នុងថ្ងៃនេះយើងនឹងនិយាយអំពីសម្ភារៈថ្មីនៅក្នុងសមរភូមិ Mobile Legends របស់យើងគឺ Sky Piercer យើងនឹងណែនាំប្រាប់អ្នករាល់គ្នាអំពីស្ថិតិដំណើរការរបស់វានិងតួអង្គដែលស័ក្តិសមប្រើវាបំផុតស្ថិតិ Sky Piercer ផ្ដល់ឲ្យយើងនៅ60 Adaptive Attack វាមានន័យថាវាដំណើរការលើតួអង្គទាំង Physical និង Magical យើងក៏អាចទទួលបានល្បឿនបំលាស់ទី15ហើយវាមានតម្លៃត្រឹមតែ 1500 Gold ប៉ុណ្ណោះប៉ុន្តែអ្វីដែលពិសេសនោះគឺ Unique Passive របស់វា Lethality Unique Passive នេះគឺជាចំណុចដែលគួរឲ្យចាប់អារម្មណ៍លើ Sky Piercer នៅពេលដែលយើងមិនចេញដំណេញលើសត្រូវពេលពួកគេសរឈាម 6% Sky Piercer នឹងសម្លាប់ពួកគេក្នុងកម្រិត 1999 True Damage វាគឺហាក់ដូចជា Execute Border Spell អ៊ីចឹងប៉ុន្តែយើងមិនចាំបាច់ចុចវានោះទេប៉ុន្តែមិនទាន់អស់ឡើយរាល់មួយ Kill យើងនឹងបាន Up Stack លើ Lethality ហើយវានឹងបន្ថែម 1% កម្រិតនៃឈាមរាល់ពេលដែល Up Stack ដែលយើងមាន State នេះអាចយើងងាយស្រួលក្នុងការសម្លាំបដាញ់ទៅលើសត្រូវនៅពេលដែលស្ទេកពេញគឺ60ស្ទេកដែលមានន័យថាយើងអាចមានកម្រិតនៃឈាមរហូតដល់12%មានន័យថាយើងអាចសម្លាប់បដាញ់លើសត្រូវនៅពេលឈាមរបស់ពួកគេក្រោម12%ប៉ុន្តែចំណុចមួយដែលយើងត្រូវតែចងចាំរាល់ពេលដែលអ្នករកគ្នាស្លាប់យើងនឹងខាត30%នៃស្ទេករបស់យើងដោយសារតែវាគឺជាភីរយអញ្ចឹងនៅពេលដែលយើងស្ទេកតិចគឺយើងខាត់កាន់តែតិចហើយនៅមានចំណុចមួយទៀតគឺនៅពេលដែលយើងវាយត្រូវសត្រូវច្រើន Lethality នេះគឺបញ្ជាក់ទៅលើសត្រូវតែមួយប៉ុណ្ណោះដោយអ្នករកគ្នាមកឃើញស្រាប់អញ្ចឹងគឺមានតែសត្រូវម្នាក់ប៉ុណ្ណោះដែលដំណើរការទោះបីជា skill វាយត្រូវសត្រូវច្រើនក៏ដោយវាហាក់ដូចជាមាន cooldown ប៉ុន្តែវាមានរយៈពេលខ្លីតួអង្គល្អបំផុតដូច្នេះតើតួអង្គណាដែលល្អដើម្បីបំពេញសម្ភារៈមួយនេះអ្នកប្រើ Sky Piercer គឺចំបាច់មានរបបទាំងនេះតួអង្គដែលមានដូចខ្ពស់យើងត្រូវតែធ្វើឲ្យសត្រូវអស់ឈាមលឿនបំផុតដើម្បីដល់កម្រិតនៃឈាមមិនងាយស្លាប់យើងមិនគួរស្លាប់នោះទេព្រោះយើងអាចបាត់ស្ទេកដូច្នេះតួអង្គដែលមានបំលាស់ទីលឿនឬប្រវែងវែងក៏ល្អខ្លាំងណាស់តួអង្គខ្លាំងនៅពេលដែលសត្រូវឈាមតិច Skill ដែលកាន់តែខ្លាំងឬកាន់តែឈឺនៅពេលដែលសត្រូវសល់ឈាមតិចគឺកាន់តែល្អបំផុតយន្តតាមហេតុផលទាំងនេះខ្ញុំអាចទីមានតួអង្គដែលអាចប្រើ Sky Piercer នេះបានRoger, the main robot passive នៃ basic attack គឺអាស្រ័យទៅលើឈាមវាមានន័យថាគាត់ងាយនៅក្នុងការដែលធ្វើឲ្យសត្រូវអស់ឈាមហើយ skill ទី2នៃទម្រង់ចរចារបស់គាត់គឺប្រើសម្រាប់សត្រូវមានឈាមតិចដែលវាងាយស្រួលបានស្ទើរយ៉ាងខ្លាំងខ្ញុំគិតថា Roger គឺជាតួអង្គដែលល្អបំផុតក្នុងការប្រើ Sky Piercer នៅពេលឥឡូវនេះ Prudy, ultimate របស់គាត់គឺកាន់តែមានដាមេនៅពេលដែលសត្រូវមានឈាមកាន់តែតិចហើយគាត់មានប្រវែងវាយវែងទៀតវាងាយស្រួលនៅក្នុងការបដាញ់ក៏ដែរនៅមានឈាមតិចណាBatrick មិនសូវជាល្អប៉ុន្មាននោះទេនៅពេល Early Game ប្រតិកម្មមានដាមេចតិចប៉ុន្តែតាំងពី Mid Game ដល់ Late Game ដាមេចដ៏ខ្ពស់និង Skill របស់គាត់គឺពិតជាស័ក្តិសមនឹង Sky Piercer នេះណាជាមួយនឹង Basic Attack និង Ultimate Sniper របស់គាត់អាចផ្ដល់ដាមេចយ៉ាងច្រើននៅពេលដែលយើងគ្រាន់តែឈប់បានពីចម្ងាយប៉ុណ្ណោះ Boss Assassin Fanny, Link, Hayabusa, Cushion ពួកគេសុទ្ធតែជាតួអង្គដែលមានដាមេចខ្ពស់និងបំលាស់ទីលឿនពួកគេពិបាកតាមចាំតែអាចបានខិលលឿនពួកគេធ្វើឲ្យសត្រូវអស់ឈាមហើយចេញមកវិញបានយ៉ាងងាយស្រួលNovaria ក៏គឺជាជំរើសល្អបំផុតដើម្បីដកខ្ពស់របស់គាត់និងការបាញ់ពីចម្ងាយជាមួយនឹង Skill ទី2នោះធ្វើឲ្យគាត់សាកសមខ្លាំងបំផុតជាមួយនឹង Sky PiercerLeslie ក៏ជាអ្នកដែលល្អសម្រាប់ប្រើ Sky Piercer ដែរប៉ុន្តែលុះត្រាតែយើងជាអ្នកឈ្នះនៅលើ level ប៉ុណ្ណោះ Ultimate របស់គាត់ងាយស្រួលនៅក្នុងការស្វែងរកតួអង្គដែលសល់ឈាមតិចតិចហើយ Burst Damage នៅក្នុង Basic Attack របស់គាត់នោះអាចធ្វើឲ្យសត្រូវឲ្យឈាមបានលឿនយ៉ាងងាយស្រួលបើសិនជាយើងពិបាកនៅពេល Leslie ទៅ Mid Game ខ្ញុំសូមបណ្ដោះយោបល់ថាគួរតែបង្គំសម្ភារៈផ្សេងវិញគឺល្អជាជាង Burst Mage ដូចជា Eudora និង Vel ក៏អាចជាអ្នកប្រើ Sky Piercer បានដែរប៉ុន្តែយើងត្រូវតែប្រយ័ត្ននៅក្នុងការចាប់ទីតាំងឲ្យមែនទែនព្រោះពួកគេគឺជាកូដាងាយស្រួល
លរបស់សត្រូវព្រោះពួកគេមិនមានមូលដ្ឋានល្អនោះទេវាមានន័យថាការប្រមូលយកស្តែងគឺពិតជាពិបាកខ្លាំងណាស់យើងអាចប្រើវានៅពេលដែលគ្មានសត្រូវណាដែលចូលមករកយើងដល់ផ្នែកខាងក្រោយបាន AO Image ឧទាហរណ៍ដូចជា Odin, Alice និង Zushin ដើម្បីទាំងដុំរបស់ពួកគេមានន័យថាយើងអាចវាយឲ្យសត្រូវអស់ឈាមបានកាន់តែច្រើនគ្នាដើម្បីឲ្យយើងងាយស្រួលសម្លាប់តួអង្គដែលមិនគួរប្រើតួអង្គដែលមិនមានបំលាស់ទីមិនគួរប្រាស្កាយភាសានោះទេដោយសារតែពួកគេងាយស្រួលនៅក្នុងការសម្លាប់ខ្លាំងពេកហើយនឹងបាត់បង់ស្តេងបានយ៉ាងងាយស្រួលទៀតផង Hanabi, Layla និង Isia អាចជាគោលដៅដ៏សំខាន់របស់សត្រូវ Tenno Fighter ក៏មិនគួរប្រាវាដែរជាទូទៅពួកគេមិនមាន skill ណាដែលអាចប្រើសត្រូវបានភ្លាមនោះទេដូច្នេះ Sky Piercer មិនមានប្រយោជន៍សម្រាប់ពួកគេឡើយប្រហែលជាអាចប្រើបានតែលើ Fighter មួយចំនួនប៉ុន្តែសម្រាប់តួអង្គ Fighter ប្រភេទតាន់ៗវិញគួរតែបំពេញសម្រាប់ផ្សេងគឺល្អជាងហើយតួអង្គ Mage ភុយៗក៏មានបញ្ហាដូចជា Masman ដែរយើងត្រូវតែរូបានយូទំអាយទទួលបានស្តេកច្រើនវាហាក់ដូចជាប្រថុយអញ្ចឹងនៅពេលដែលមកពាក់បង្គំមួយនេះខ្ញុំគិតថាយើងនឹងមានប្រយោជន៍ជាជាងនៅពេលដែលយើងបង្គំសម្ភារៈដើម្បីផ្សេងទៀនការសាកល្បងលើការជប់សានតោះយើងសាកល្បងទៅលើ skill ដែលជប់សាវិញម្ដងតើក្បាច់ជប់សាមួយណាដែលអាចដំណើរការជំនួស Sky Piercer នេះ clone របស់ Sun គឺអាចសម្រាប់សត្រូវនៅពេលដែលសត្រូវសោះឈាមនៅកម្រិតរបស់វាពលពលមិត្តសំណប់ចិត្តរបស់គូប៉ាក៏អាចបញ្ចេញ True Damage ចំនួន1999បានដែរ Clone សត្វស្មារតីសំណប់ចិត្តរបស់កូនក៏អាចដំណើរការនៃ Lethality នេះបាន Zack Spot របស់កូនក៏អាចដំណើរការជាមួយនឹង Sky Piercer នេះបានដែរ Vexana អ្នកប្រយុទ្ធអមតៈរបស់កូនក៏អាចដំណើរការ Sky Piercer នេះបានដែរទោះបីជាកូនមិននៅចិត្តក៏ដោយ Rafaela Loina គឺជាផាសិវដ៏លុយជាងគេនៅក្នុង Mobile Legends នេះក៏អាចបញ្ចេញផាសិវរបស់ Sky Piercer បានដែររបៀប Counter វិធីដែលល្អដើម្បី Counter លើ Sky Piercer គឺយើងត្រូវតែប្រយ័ត្នឈាមរបស់យើងជានិច្ចបើសិនជាសត្រូវមាន Sky Piercer សូមកុំឲ្យសត្រូវវាយយើងសោះឈាមតិចអីយើងត្រូវតែដកថយទៅដល់ជាជាងយើងក៏អាចពិនិត្យមើលតារាងបន្ទូបើសិនជាពួកគេមានតម្លៃខ្លួនថ្លៃ Stain in Sky Piercer គឺច្បាស់ជាច្រើនហើយដូច្នេះសូមប្រយ័ត្ននៅយើងស្រួលទៅការប្រើប្រាស់ Sky Piercer នេះគឺអាចដក 2-6% ដល់ 12% នៃឈាមរបស់សត្រូវបើសិនជាយើងជាតួអង្គភុយវាមិនបញ្ហានោះទេព្រោះតែយើងមានឈាមតិចស្រាប់ទៅហើយប៉ុន្តែសម្រាប់ Tentan ដែលមានឈាមច្រើនវិញការ16%ទៅ12%នោះគឺច្រើនខ្លាំងណាស់នោះហើយគឺជាមូលហេតុដែលអ្នកលេងជាច្រើនយល់ថា damage វាគឺខ្លាំងណាស់បើសិនជាយើងចង់ទប់ទល់ Sky Piercer វិធីដែលល្អបំផុតគឺព្យាយាមសម្លាប់តួអង្គដែលបំពេ Sky Piercer មុនដើម្បីឲ្យ stake នៃ Sky Piercer នោះធ្លាក់ចុះខ្លះប៉ុន្តែបើសិនជាយើងចង់ counter លើតួអង្គដែលប្រើ Sky Piercer តាមវិធីផ្សេងទៀតយើងអាចយកតួអង្គដែលធ្វើឲ្យ stroke ភ្នាក់បើបាន ultimate របស់តួអង្គម្នាក់នេះគឺអាចរងនៅ true damage របស់ Sky Piercer បានទោះបីជាវាមានរយៈពេលខ្លីប៉ុន្តែវិធីនេះក៏អាចធ្វើឲ្យយើងមិនត្រូវស្លាប់បានដែរពីសោតឥឡូវយើងនៅមកធ្វើពីសោវិញម្ដងបំមររបស់ Diggy មិនអាចបញ្ចេញ passive របស់ Sky Piercer បានទេដូចអ្នករកគ្នាបានឃើញអញ្ចឹង Layla នេះសោឈាមតិចណាស់ប៉ុន្តែ Layla ក៏នៅរត់ដដែលទោះបីជាខ្ញុំមាន Sky Piercer ក៏ដោយជាធម្មតាគាត់ដឹងនៅស្លាប់ហើយបើសិនជាខ្ញុំបញ្ចេញនៅមិនធម្មតាដើម្បីរបស់ Camilla មិនអាចបញ្ចេញនៅ True Damage នៃ Sky Piercer លើគ្រប់ទាំងអស់បាននោះទេហើយខ្ញុំក៏ថាវាត្រឹមត្រូវណាព្រោះបើមិនអ៊ីចឹងទេវាច្បាស់ជាខ្លាំងពេកជាមិនខានដើម្បីដែលនៅក្នុង Execute Bottle Spell មិនដំណើរការជាមួយនឹង Sky Piercer បាននោះទេឧទាហរណ៍ដូចជា Layla នេះគឺនៅតែរត់ដដែលទោះបីជាគាត់មានឈាមតិចក៏ដោយខ្ញុំក៏ថាវាច្បាស់ជាខ្លាំងពេកបើសិនជាគេដាក់ឲ្យវាដំណើរការជាមួយនឹងគ្នា Sky Piercer គឺអាចទម្លុះលើឈាមសបាននេះគឺជាឧទាហរណ៍ដែល Johan បានប្រើប្រាស់ Aegis និង Skill ទី2របស់គាត់
ដូចនេះរកគ្នាមកឃើញអញ្ចឹង Sky Pizza គឺអាចបញ្ជាក់អំពីសមត្ថភាពរបស់វាព្រោះតែវាខ្លាំងអាចទម្លុះឈាមសមបានយ៉ាងងាយស្រួលដូច្នេះមានន័យថា Aegis មិនអាចជួយយើងពី Sky Pizza បាននោះទេដើមរបស់ Curse Hammer មិនអាចដំណើរការជាមួយនឹង Sky Pizza បានឡើយតាមរយៈការសាឡបងឈាមរបស់ Layla នៅទីខ្លះណាប៉ុន្តែគាត់នៅតែមិនស្លាប់នៅពេលដែល State របស់ Little Lethy នេះពេញក៏ដោយផាស៊ីជារបស់វ៉ាលីគឺអាចមិនជាផាស៊ីរបស់ Sky Pizza បាននៅកំឡុងពេល Team Fight វាអាចដំណើរការបានយ៉ាងងាយស្រួលជាមួយនឹងផាស៊ីជារបស់គាត់វាដំណើរការល្អជាមួយនឹងវ៉ាលីដែរប៉ុន្តែបញ្ញាធំរបស់គាត់គឺការប្រម៉ូ State ក៏បានច្រើនជាមួយនឹងតួអង្គមួយនេះសរុបសេចក្តីSky Pizza គឺជាសម្ភារៈដែលប្រថុយតែវាមានអំឡៃមួយបើសិនជាយើងនៅមុខសត្រូវនៅពេល Early Game អាចសម្លាប់សត្រូវបានច្រើនវានឹងសម្លាប់សត្រូវបានកាន់តែងាយស្រួលថែមទៀតប៉ុន្តែបើសិនជាយើងចាញ់ប្រៀបគេវិញវាមិនមានប្រយោជន៍ទេបើគិតទៅលើ Stake ដូច្នេះសូមប្រាវវាទៅលើតួអង្គដែលត្រឹមត្រូវហើយលែងឲ្យប្រយ័ត្ន